ខ្ញុំមើលមើលមានវាកាត់ឡើងពេលដែលអ្នកបោះសំរាមចោលទៅលើដីមកតាមខ្ញុំ Plastic និងសំរាមត្រូវបានខ្ចប់បកនាំចូលទៅក្នុងទឹកកាលណាវាត្រូវបានគេទុកចោលផ្លាស្ទិកនឹងត្រូវសាកហើយសឹកទៅជាបំណែកតូចៗតែយើងអាចស្គាល់បានជាភីលអត់នៃផ្លាស្ទិក ផ្លាស្ទិកទាំងនោះត្រូវបានត្រីលេបចូលទៅក្នុងពោះជីពុលចូលទៅក្នុងសាច់ត្រីហើយត្រីមួយចំនួនងាប់សារការលេបផ្លាស្ទិកចូលទៅក្នុងពោះដោយសារមានជីពុលពីផ្លាស្ទិកធ្វើឲ្យត្រីកាន់តែតិចទៅតិចទៅអ្នកបានបរិភោគត្រីដែលមានជីពុល Plastic mình ổn tê, dòng nắp sốc hiệu bỏ nẹ Dòng nắp bạc thang Có đôi chi và sai tử trò Xung tựa tu khó trớt trong phố sản ra nọ bọc luôn Đại bó vi cháu thật nông thông sống ràm Nhưng mình tâm nước khó trớt trong phố bạc tế chết dường Nâng à ná cốt rộ bó khôn chả dường Bạc tế rộ bó dường mà mình chỉ thông sản ràm tê